នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីនេះជាកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិក ខ្ញុំបាទលេងម៉ាលីសូមជម្រាបសួរលោកអ្នកនាងអ្នកស្ដាប់វិទ្យុអាស៊ីសេរីជាទីមេត្រីខ្ញុំបាទរីករាយនឹងការសូមជម្រាបសួរលោកអ្នកនាងទាំងអស់ជាទីគោរពរាប់អានយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃច័ន្ទបីកើតខែមិថុនាឆ្នាំវកអធិស័កពុទ្ធសករាជ2015ដែលត្រូវនៅថ្ងៃទី30ខែមករាគ្រិស្តសករាជ2017ជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃ ប្រធានាធិបតីមីយ៉ាម៉ានឹងមកទស្សនកិច្ចនៅកម្ពុជាដើមខែកុម្ភៈសភាក្រុងបាល់ទិកប្រជុំធ្វើវិសោធនកម្មលោកចៅប្រធានភៀតិចសភានៅថ្ងៃទី30មករាគណៈបកនយោបាយមួយចំនួនកំពុងបញ្ចប់ការជ្រើសរើសបេក្ខជនសម្រាប់ការបោះឆ្នោតឃុំសង្កាត់ ក្រុមប្រឹក្សាធម្មនុញ្ញទាត់ចោលបណ្ដឹងមួយចំនួនរបស់បកប្រឆាំងដែលស្នើឲ្យលោកឈ្មោះជុនបរទេសចេញពីបញ្ជីឈ្មោះបោះឆ្នោតរួមជាមួយនឹងព័ត៌មានសំខាន់មួយចំនួនទៀតលំដាប់តទៅនេះខ្ញុំបាទរីករាយពីញូសូមជូនព័ត៌មានពុស្ដាលោកនាយនាងជាទីមេត្រីប្រធានាធិបតីមីយ៉ាម៉ាលោកថិនចរនិងដឹកនាំគណៈប្រតិភូមកបំពេញទស្សនកិច្ចផ្លូវរដ្ឋជាលើកដំបូងនៅកម្ពុជាចាប់ពីថ្ងៃទី3ដល់ថ្ងៃទី6កុម្ភៈ តាមការអញ្ជើញរបស់ព្រះមហាក្សត្រព្រះករណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនៅថ្ងៃទី30មករាឲ្យដឹងថាលោកប្រធានាធិបតីមីយ៉ាម៉ាឬភូមានឹងចូលក្រាបបង្គំគាល់ព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីនៅព្រះបរមរាជវាំងក្រៅពីចូលគាល់ព្រះមហាក្សត្រលោកថិនចរនឹងជួបទ្វេភាគីជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៀត ប៉ុន្តែមិនបានបញ្ជាអំពីរបៀបវារៈនៃជំនួបនេះទេមុនពេលបញ្ចប់ទស្សនកិច្ចលោកថិនចរប្រធានាធិបតីភូមានឹងទៅទស្សនាប្រាសាទអង្គរវត្តនៅខេត្តសៀមរាបផងដែរ លោកនាយនាងជាទីមេត្រីដោយឡែករដ្ឋសភាក្រុងបើកកិច្ចប្រជុំនៅព្រឹកថ្ងៃទី31មករាដើម្បីធ្វើវិសោធនកម្មលុបចោលប្រធានក្រុមភៀតតិចនៅរដ្ឋសភាសេចក្តីជូនដំណឹងរបស់អគ្គលេខាធិការដ្ឋានរដ្ឋសភាឲ្យដឹងថាកិច្ចប្រជុំនេះនឹងមានការចូលរួមពីប្រធានរដ្ឋសភាលោកហេងសំរិនដើម្បីពិភាក្សានឹងអនុម័តសេចក្តីព្រៀងស្នើវិសោធនកម្មជំពូកទី12ប្រកាស43នៃបទបញ្ជាផ្ទៃក្នុងរដ្ឋសភាដែលអាចឈានដល់ការលុបចោល ទូនាទីប្រធានក្រុមតំណាងរាស្ត្រនៃគណៈបកនយោបាយក្រៅរដ្ឋាភិបាលឬហៅថាប្រធានក្រុមមតិភាគតិចនៅរដ្ឋសភាមានឋានៈស្មើនឹងនាយករដ្ឋមន្ត្រីដែលបច្ចុប្បន្នជាមុខតំណែងរបស់លោកកឹមសុខាប្រធានស្ដីទីគណៈបកសង្គ្រោះជាតិតំណាងរាស្ត្របកកាន់អំណាចចំនួន តំណាងរាស្ត្របកកាន់អំណាចចំនួន53រូបកាលពីពេលថ្មីៗនេះបានដាក់លិខិតទៅរដ្ឋសភាស្នើធ្វើវិសោធនកម្មប្រកាស43ថ្មីនៃបទបញ្ជាផ្ទៃក្នុងរដ្ឋសភាការដាក់លិខិតស្នើនេះធ្វើឡើងក្រោយពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងពីប្រទេសស្វីសជាទីដែលលោកបានចូលរួមកិច្ចប្រជុំវេទិកាសេដ្ឋកិច្ចពិភពលោកពីចេតនាលុបចោលប្រធានភាគតិចនៅរដ្ឋសភាប្រសិនបើពិបាករៀបចំរបៀបវារៈប្រជុំរវាងក្រុមមតិភាគតិចនិងមតិភាគច្រើននៃ
ប្រធានគណៈបកប្រជាជនកម្ពុជាក្រោយពីប្រធានបកប្រឆាំងលោកសំរងស៊ីបញ្ចេញព័ត៌មានថាលោកហ៊ុនសែនបានផ្ញើលិខិតឲ្យលោកកឹមសុខាធ្វើតាមខ្លួនដែលអាចឈានដល់ការបំបែកបំបាក់បកប្រឆាំងដោយសារលោកកឹមសុខាមិនព្រមធ្វើតាមទើបលោក ទើបលោកហ៊ុនសែនខឹងសម្បាហើយសម្រេចឲ្យពិនិត្យមើលឡើងវិញទូនីតិរបស់ប្រធានមតិភាគតិចសភារបស់លោកកឹមសុខាតេតតឹងនឹងកិច្ចប្រជុំសភានេះដែរគណៈបកសង្គ្រោះជាតិនៅថ្ងៃទី30មករាប្រកាសថានឹងធ្វើសន្និសីទកសែតបង្ហាញគោលជំហររបស់តំណាងរាជគណៈបកសង្គ្រោះជាតិលើការធ្វើវិសោធនកម្មបទបញ្ជាផ្ទៃក្នុងរដ្ឋសភាប្រកាសតែ 3 ពីសកម្មភាពរបស់ក្រុមសមាជិកសភាគណៈបកសង្គ្រោះជាតិដែរដែលនឹងធ្វើឡើងនៅវេលាម៉ោង 5:00 ព្រឹកថ្ងៃទី31មករានាទីស្នាក់ការកណ្ដាលគណៈបកសង្គ្រោះជាតិក្នុងសង្កាត់ចក្រអង្រែលើរាជធានីភ្នំពេញ លោកនេះជាទីមិត្តរីដោយឡែកគណៈបកនយោបាយមួយចំនួនកំពុងបញ្ចប់ការបោះឆ្នោតផ្ទៃក្នុងបកនៃការជ្រើសរើស
ជួនកោជបដើម្បីត្រួតពិនិត្យលោកសានសេរីការព័ត៌មាននេះ គណៈបកប្រជាជនកម្ពុជាបានបញ្ចប់ធ្វើសន្និសីទគណៈកម្មាធិការបកមូលដ្ឋាននៅទូទាំងប្រទេសដើម្បីជ្រើសរើសបេក្ខជនក្រុមប្រឹក្សាឃុំសង្កាត់ឲ្យចូលឈ្មោះប្រគួតប្រជែងការបោះឆ្នោតដែលនៅសល់ពេលប្រមាណ5ខែទៀតអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានអ້ອຍដឹងថាទៅតាមលទ្ធផលបោះឆ្នោតនៅសន្និបាតមូលដ្ឋានក្រោយពីការត្រួតពិនិត្យរបស់ការិយាល័យបកថ្នាក់ស្រុកខណ្ឌ លោកសុកអេសានបន្ថែមទៀតថាបន្ទាប់ពីនេះទៀតគណៈបកកណ្ដាលអំណាចនឹងត្រូវរៀបចំឯកសាររបស់បេក្ខជនដែលមានឈ្មោះក្នុងបញ្ជីដាក់ពាក្យឈរឈ្មោះប្រគួតប្រជែងបញ្ជូនទៅគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់តាកោជបោហើយចំពោះបេក្ខជនណាដែលមានសម្លេងលើគេគេដាក់លេខ1តបមកលេខរៀងបន្តបន្តមកអាមារខុំ 1 ត្រូវការ7លេខអានឹងគេរើស14បាទមានពេញចិត្តប្រំពិលបេក្ខជនហើយនឹងត្រៀមបំរុងនៅ7បេក្ខជន ចំណែកគណៈបកសង្គ្រោះជាតិវិញក៏កំពុងបញ្ចប់រៀបចំការជ្រើសរើសបេក្ខជនក្នុងចំណោមឃុំសង្កាត់1646សប្រាំមួយឃុំសង្កាត់នៅទូទាំងប្រទេសមកដល់ពេលនេះមាន46ឃុំសង្កាត់ដែលគណៈបកសង្គ្រោះជាតិមិនទាន់ជ្រើសរើសហើយអ្នកនាំពាក្យគណៈបកប្រឆាំងលោកយឹមសវណ្ណប្រាប់ថាដំណើរការនេះគ្រោងនឹងបញ្ចប់យូរបំផុតនៅពាក់កណ្ដាលខែកុម្ភៈតាមធម្មតាយើងនៅពិនិត្យមានបេក្ខជនចូលរួមច្រើនហើយមានលក្ខណៈសម្បត្តិខាតខែគ
ដើម្បីឲ្យសមទៅតាមស្ថានភាពរបស់ឃុំសង្កាត់នីមួយៗនេះរីឯគណៈបកប្រជាធិបតេយ្យមូលដ្ឋានកំពុងរៀបចំឯកសារផ្ទៀងផ្ទាត់សមាជិកដើម្បីចុះបញ្ជីបេក្ខភាពសម្រាប់ត្រៀមប្រគល់ប្រជែងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អគ្គលេខាធិការគណៈបកប្រជាធិបតេយ្យមូលដ្ឋានលោកសាមអ៊ីនថ្លែងថាដំណើរការរៀបចំនេះនឹងបញ្ចប់នៅមុនខែមិនិនា នៅពេលនេះរៀបសមាជិកទី1ស្នាក់ក្នុងកាត់ជារដ្ឋបាលដឹកនាំគុំអាចនឹងបានចំនួន24ឃុំហើយរៀបចំសមាជិកទី2ដើម្បីបោះឆ្នោតទៅលើរៀងតែជននឹងបានចំនួន6ឃុំហើយលោកសាមអ៊ីនបញ្យល់ថានីតិវិធីនៃការជ្រើសរើសបេក្ខជនដោយប្រជាជនមូលដ្ឋាននេះតំណាងឲ្យប្រជាធិបតេយ្យផ្ទៃក្នុងបកដែលគេអនុវត្តនៅក្នុងសង្គមប្រជាធិបតេយ្យ អ្នកនាំពាក្យកោជបលោកហងពុទ្ធាបញ្ជាក់ថារហូតមកដល់ពេលនេះមិនទាន់មានចំនួនជាក់លាក់នៃគណៈបកនយោបាយដែលចូលរួមប្រគល់ប្រជែងសម្រាប់ការបោះឆ្នោតឃុំសង្កាត់នៅខែមិថុនានោះទេការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នឹងត្រូវរៀបចំនៅថ្ងៃទី4មិថុនាឆ្នាំ2017ឃុំសង្កាត់1អាចមានក្រុមប្រឹក្សាដែលដឹកនាំដោយមេឃុំសង្កាត់មួយរូបនិងសមាជិកចន្លោះពី5ទៅ11រូបខ្ញុំសាមសិលអាស៊ីសេរីភ្នំពេញលោកនាយ
ក្នុងសវនាការជំនុំជម្រះជាសាធារណៈលើបណ្ដឹងជំទាស់និងសេចក្តីសម្រេចលេខ003នៅថ្ងៃទី30មករាឲ្យដឹងថាក្នុងសវនាការជំនុំជម្រះនោះមានការចូលរួមរបស់តំណាងកោជបដើម្បីបំភ្លឺជូនក្រុមប្រឹក្សាជំនុំជម្រះនៃក្រុមប្រឹក្សាធម្មនុញ្ញលើសេចក្តីសម្រេចរបស់កោជបដែលមិនបានលុបឈ្មោះជូនដែលដើមមិនដឹងចោតប្រកាន់ថាជាជនបរទេសចំនួន61នាក់នៅសង្កាត់លេខ1និងចំនួន38នាក់នៅសង្កាត់លេខ2ក្រុងព្រះសីហនុចេញពីមជ្ឈិមមុខបោះឆ្
តាមនីតិវិធីក្រមប្រឹក្សាធម្មនុញ្ញមានរយៈពេល10ថ្ងៃដើម្បីដោះស្រាយបណ្ដឹងទោះជាយ៉ាងណាលោកហងពុធាមិនដឹងថាបណ្ដឹងដែលបកប្រឆាំងបន្តដាក់ទៅក្រមប្រឹក្សាធម្មនុញ្ញក្រោយពេលមិនទទួលយកការសម្រេចរបស់គយជបមានចំនួនប៉ុន្មាននោះទេអាស៊ីសេរីមិនអាចទៅទៅអ្នកនាំពាក្យក្រមប្រឹក្សាធម្មនុញ្ញលោកព្រំញៀនវិចិត្រនិងលោកអ៊ុតឈុនដើម្បីសួរអំពីបញ្ហានេះបន្ថែមបានទេនៅថ្ងៃទី30មករាដោយទូរស័ព្ទចូល
ក្បាលកោះស្ថិតនៅខណ្ឌច្បារអំពើរាជធានីភ្នំពេញប្រមាណ 300នាក់នាំគ្នាតវ៉ាលើផ្លូវជាតិលេខ1នៅថ្ងៃទី 30មករាការលើកគ្នាចេញពីរោងចក្រមកតវ៉ាលើផ្លូវជាតិលេខ1នេះដោយសារតែពួកគេចង់បានអន្តរាគមន៍ឲ្យថៅកែរោងចក្របើកប្រាក់ឈ្នួលដល់ពួកគាត់សម្រាប់ខែធ្នូលោកលេងម៉ាលីរាយការណ៍ព័ត៌មាននេះ ក្រុមកម្មកយដឹងថាការបិទផ្លូវនេះដោយសារតែពួកគាត់មិនបានទទួលព័ត៌មានថាមន្ត្រីក្រសួងកាងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈដោះស្រាយឲ្យពួកគាត់ទៀតទេកម្មការិនីរោងចក្របាល់កោះម្នាក់គឺកញ្ញាស៊ុនស្រីមុចថ្លែងថាពួកគាត់នាំគ្នាមកតវ៉ាបិទផ្លូវជាតិលេខ1ដូចនេះក៏ព្រោះតែគ្មានដំណោះស្រាយបញ្ហាប្រាក់ឈ្នួលជូនពួកគាត់បន្ទាប់ពីរកអន្តរាគមន៍ពីស្ថាប័នពាក់ព័ន្ធមួយចំនួនកាលពីសប្ដាហ៍មុន ថាគឺសួងការឯកតើទៅកន្លែងការយ៉ាឡៃខុនតាន់ក៏ទៅទាំងអស់តើមានដំណោះស្រាយពួកខ្ញុំផងបានពួកខ្ញុំសម្រាប់ចិត្តមកឡើងមកលើក្នុងនឹងបាត់ផ្លូវនឹងគេចោះមកហើយសើនឹងគេប្រាប់ថាក៏ឡៃឡងមិនសិនតែពួកខ្ញុំក៏ព្រមរោងចក្រកាត់ដេរសម្លៀកបំពាក់ក្បាលកោះនៅខណ្ឌច្បារអំពើរាជធានីភ្នំពេញចាប់ផ្ដើមមានការតវ៉ានៅថ្ងៃទី 11 ខែមករាពេលដែលថៅកែរោងចក្រមិនបានបើកប្រាក់ឈ្នួលឲ្យពួកគាត់នៅថ្ង
ដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីរកអន្ត្រាគមម្ដងហើយប៉ុន្តែមន្ត្រីខត្តការឡាយនាយករដ្ឋមន្ត្រីបញ្ជូនករណីនេះទៅដោះស្រាយនៅក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈវិញ ការមិនទទួលស្គាល់មេធាវីនោះព្រោះមេធាវីមិនបង្ហាញលិខិតផ្ទេសិទ្ធពីថៅកែតាមការទាមទាររបស់កម្មករហើយកម្មករមិនទុកចិត្តចាពួកខ្ញុំចង់ថាឲ្យក្រសួងក៏ចាំមើលមែនប៉ុន្តែយើងសុំលិខិតបញ្ជាក់ឲ្យច្បាស់លាស់ពីថៅកែមែនកុំឲ្យពួកយើងចេះតែប្រដិតមេដៃហើយគាត់អត់ឲ្យមើលលិខិតផ្ទេសិទ្ធរបស់ថៅកែគាត់ចេះតែនិយាយអញ្ចឹងដល់ពេលពួកខ្ញុំផ្ទេគាត់ទៅគាត់ដាក់លក់ពួកយើងអត់បានមានសិទ្ធអីទៅពួក
ដែលបានរៀបចំសាយគ្នាវិញហើយចូលប្រជុំដោះស្រាយជាមួយអាជ្ញាធរខណ្ឌច្បារអំពើអាជ្ញាធរឃុំក្បាលកោះនិងតំណាងក្រសួងកាងារនិងបណ្ដុះបណ្ដាវិជ្ជាជីវៈក្រោយកិច្ចប្រជុំសម្របសម្រួលដោះស្រាយក្នុងរោងចក្រជាមួយអាជ្ញាធរចម្រុះនេះកម្មកោសុខចិត្តផ្អាកការតវ៉ារដ្ឋាភិបាលស្ងប់ស្ងាត់មួយរយៈហើយរងចាំដំណោះស្រាយពីអាជ្ញាធរខណ្ឌនិងក្រសួងកាងារដែលសន្យាថានឹងជំរុញឲ្យមានដំណោះស្រាយឆាប់ឆាប់ ទន្ទឹមគ្នានេះតំណាងសហជីពជាតិកម្មករកម្ពុជាប្រចាំរោងចក្រលោកប៊ុនសុករំបញ្ជាក់បន្ថែមថាទោះជាកម្មករសុខចិត្តរងចាំជំហរដោះស្រាយបែបនេះក្តីក៏កម្មករមិនអាចរងចាំយូរពេកដែរ ลืมก็กำลังน่ะมายูเฟ่ก็พูดยังมันอายในช่อจำมาได้แต่ตาตะพูดยังไปกาบายแต่กาลอยเจ้าจวนรวยเพื่อนน้าเซ็งเซ็งคืออับมีนแบบอ่ะแล้วเบียร์คายดอกปีอยู่พอดให้แล้วเจ็บแล้วเบียร์พอดคายมวยใช่ไหมจำปีคายจบเนี้ยบ่าคายจะจัดแต่จวนเลยก่อนแผลไปบอกคนทำคอยยังคือเกณฑ์แรงเอาเนื้อหรือเกี่ยวใจ ហើយសហយឡានឯងផ្សេងបងប្អូនជាឡានគឺលេខដឹកមកហើយអាហារហូបចុកគឺអត់មានទេរីលុយគ្នាយាមរោងចក្រកន្លែងបានហើយអស់លទ្ធភាពខ្វះខាតមែនទែនបងប្អូនកម្មករយើងលទ្ធផលពីកិច្ចប្រជុំនៅថ្ងៃទី30មករាតំណាងក្រសួងកាងារនិងបណ្ដុះបណ្ដាវិជ្ជាជីវៈថ្លែងប្រាប់កម្មករអំពីនីតិវិធីសម្រាប់ដោះស្រាយបញ្ហានេះថាត្រូវបង្កើតក្រុមកាងារចម្រុះពិនិត្យសម្ភារៈជួបរដ្ឋបាលរោងចក្ររៀបចំតារាងកម្មករនិងប្រាក់ខែ អតីតភាពការងារហើយចំណុចចុងក្រោយគឺឲ្យកម្មករមានជំហរច្បាស់លាស់ជៀសវាងការទាមទារតាមការនឹកឃើញខ្ញុំបាទលេងម៉ាលីអាស៊ីសេរីពីរាជធានីភ្នំពេញលោកនាងជាទីមេត្រីយើងងាកទៅចាប់អារម្មណ៍ពីព័ត៌មានចេញពី
ទីក្រុងប៉ោយប៉ែតវិញម្ដងប្រជាពលរដ្ឋប្រមាណ10នាក់ដំណាងជាង50គ្រួសារដែលរស់នៅអមផ្លូវរត់ភ្លើងនៅក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យនៅព្រឹកថ្ងៃទី30មករាក៏បានលើកគ្នាតវ៉ាជាថ្មីនៅមុខសាលាក្រុងដើម្បីទាមទារឲ្យអាជ្ញាធរដោះស្រាយសំណងផលប៉ះពាល់ជូនពួកគាត់ឲ្យបានឆាប់លោកហ៊ុមចម្រើនរាយការណ៍ព័ត៌មាននេះ នេះជាលើកទី42ដែលក្រុមអ្នកតវ៉ាទទូចឲ្យអាជ្ញាធរពាក់ព័ន្ធដោះស្រាយសំណងប៉ះពាល់ពីគម្រោងអភិវឌ្ឍផ្លូវរត់ភ្លើងនៅក្រុងប៉ោយប៉ែតតំណាងក្រុមអ្នកតវ៉ាម្នាក់រស់នៅសង្កាត់ផ្សារកណ្ដាលក្រុងប៉ោយប៉ែតលោកវុនវ៉ាន់ឲ្យដឹងនៅថ្ងៃទី30មករាថាអាជ្ញាធរសងផ្លូវរត់ភ្លើងកាន់តែខិតគៀដល់ផ្ទះរបស់ពួកគាត់ហើយក៏ប៉ុន្តែអាជ្ញាធរមិនទាន់ផ្ដល់សំណងជូនពួកគាត់នៅឡើ
ចាំខ្ញុំនេះខ្ញុំអត់ចង់ចិត្តដោយសារតែចង់ឲ្យមានការដោះស្រាយចិត្តມັນចង់ឲ្យថាដោយសារវេធ្វើវេដូចចោខ្ញុំអត់ចូលចិត្តហើយអត់ចង់អត់មានពេញចិត្តដល់ហ្នឹងហើយក៏មកបាញ់ឆ្នាំឲ្យឬរੂសផ្ទះសម័យអញ្ចឹងខ្ញុំអត់ចូលចិត្តព្រោះតលមានការដោះស្រាយជូនពជាពលរដ្ឋចង់ឲ្យធ្វើអញ្ចឹងបើសិននេះធ្វើបែបនេះអត់ចង់ឲ្យមានធ្វើបែបហ្នឹងដូចពីលេចមកពីកើតមកហើយខ្ញុំអត់ចូលចិត្តលោកបន្ថែមថាប្
ពួកគាត់នឹងតវ៉ាប្រឆាំងមិនឲ្យសង់ផ្លូវរថភ្លើងកាត់មុខផ្ទះរបស់ពួកគាត់ឡើយ អាស៊ីសេរីពុំអាចតាក់ទងអភិបាលរងក្រុងប៉ោយប៉ែតទទួលបន្ទុកដោះស្រាយវិវាទដីធ្លីលោកម៉ែនសុផុន ដើម្បីឆ្លើយតបនឹងការទៀមទារបស់ក្រុមអ្នកតវ៉ានេះបានទេនៅថ្ងៃទី30មករាប៉ុន្តែលោកម៉ែនសុផុនធ្លាប់មានប្រសាសន៍ថាក្រុមអ្នកតវ៉ាមិនស្ថិតក្នុងគម្រោងដែលអាជ្ញាធរត្រូវដោះស្រាយសំណងជូនពួកគាត់នោះទេលោកបន្ថែមថាអាជ្ញាធរក្រុងក៏មិនអាចដោះស្រាយតាមការទៀមទាររបស់ពួកគាត់ទាំងនោះឡើយទោះជាយ៉ាងនេះក្តីមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអត់ហុកប្រចាំខេត្តបន្ទាយមានជ័យ លោកសុំចង្គាមានប្រសាសន៍ថាប្រជាពលរដ្ឋតវ៉ាដោយសារពួកគាត់ព្រួយបារម្ភខ្លាចក្រែងនៅពេលដែលអាជ្ញាធរសង់ផ្លូវរថភ្លើងហើយប៉ះចំផ្ទះនិងដីរបស់ពួកគាត់ធ្វើឲ្យពួកគាត់ពិបាកធ្វើដំណើរនិងគ្មានទីស្នាក់អាស្រ័យលោកក៏សង្កល់ថាអាជ្ញាធរក្រុងប៉ោយប៉ែតហាក់មានចេតនាមិនចង់ដោះស្រាយឲ្យក្រុមអ្នកតវ៉ាហើយចង់ឲ្យពួកគាត់អង្វរសុំអាជ្ញាធរជាជាងជ្រើសយកការតវ៉ា โดยทางปฏิคมุตรการบอชนาวการไอ้ยังบ้านเจียดบังยืดกับปากฟอลปากฟอลคลายโคจรลักษณ์ชนาวบอกปากนี้ปากโน้ไอ้ที่มาประสานปฏิบัติบริวารวอกอทายยลโปรมความโปรกับปากคลูในยันเต้ไอ้ที่มีการคลักในดอกสายแรงจะโปรจมันนี่ไอ้เอาไว้ได้สำคัญในโรงครัวคือปฏิบัติยึดกับทางปฏิบัติบริวารต่อปีละต่อวิลีหะกู้แต่ชื่อเรื่องมือต่อเลยเนี่ยบังรายเรื่องอ่านเปิดประกอบ ពរដ្ឋតវ៉ាលើកទី42នេះក៏មិនខុសពីពេលមុនៗដែរដោយពុំមានអាជ្ញាធរណាចេញទៅជួបដោះស្រាយជាមួយពួកគាត់ឡើយប្រជាពលរដ្ឋបានត្រឡប់ទៅផ្ទះវិញបន្ទាប់ពីតវ៉ាអស់ជាង1ម៉ោងនៅមុខសាលាក្រុងក្រុមអ្នកតវ៉ាអះអាងថាប្រសិនបើអាជ្ញាធរពាក់ព័ន្ធមិនដោះស្រាយសំណងជូនពួកគាត់ដែលអាចទទួលយកបានទេនោះពួកគាត់នឹងតវ៉ាសារជាថ្មីទៀតក្នុងពេលឆាប់ៗខ្ញុំបាទហុំចម្រើនអាស៊ីសេរីពីខេត្តបាត់ដំបង លោកនៅនឹងស្ដាប់ជាទីមេត្រីពលរដ្ឋរស់នៅឃុំត្រពាំងភ្លៀងស្រុកឈូកខេត្តកំពតអំពាវនាវឲ្យក្រសួងកសិកម្មនិងស្ថាប័នពាក់ព័ន្ធចុះសិក្សានិងឈានដល់ការដកហូតដីសម្បត្តិសេដ្ឋកិច្ចពីក្រុមហ៊ុនឯកជនដែលទទួលបានដីសម្បត្តិពីរដ្ឋហើយប៉ុន្តែទុកដីទំនេរចោលមិនឃើញមានការអភិវឌ្ឍ ចំណែកភាគីក្រុមហ៊ុនបញ្ជាក់ថាខ្លួនកំពុងពិភាក្សាជាមួយក្រសួងកសិកម្មអំពីផែនការមេដើម្បីវិនិយោគដំណាំកសិឧស្សាហកម្មលើដីទាំងនោះលោកនេនជាទីមេត្រីពីខេត្តព្រៃវែងឯណោះវិញប្រជាពលរដ្ឋរាយការណ៍ថាបទល្មើសនេសាទនៅតំបន់បឹងខ្សាច់សឬបឹងស្នែប៉ែកខាងត្បូងស្ថិតក្នុងស្រុកតាភ្នំខេត្តព្រៃវែងនៅតែកើតមានពេញបន្ទុកដដែលពលគឺគ្មានការបង្ក្រាបនោះទេការអះអាងនេះបន្ទាប់ពីអាជ្ញាធរជលផលខេត្តព្រៃវែងអះអាងថាប
ប្រជាពលរដ្ឋមូលដ្ឋានរាយការណ៍ថាសាយយឿនឬស្បៃមុងក្រឡាល្អិតរាប់រយម៉ែត្រដែលជាឧបករណ៍នេសាទខុសច្បាប់នៅតែត្រូវបានគេរាយបណ្ដាក់គ្នាជាជួរកាត់មកទឹកនៅលើផ្ទៃបឹងចំណុចបឹងខ្សាច់សឬបឹងស្នាយប៉ែកខាងត្បូងចន្លោះភូមិទីតងៃក្នុងឃុំរងដំរីនិងភូមិខ្សាច់សឃុំរែកជ័យស្រុកបាភ្នំខេត្តព្រៃវែងការអះអាងនេះបន្ទាប់ពីប្រជាពលរដ្ឋបាននាំគ្នាចុះទៅពិនិត្យដល់ទីតាំងនោះផ្ទាល់នៅថ្ង
ពលរដ្ឋម្នាក់សូមមិនបញ្ចេញឈ្មោះឲ្យដឹងថាបទល្មើសនេសាទនេះព្រោះរដ្ឋម្នាក់សូមមិនបញ្ចេញឈ្មោះឲ្យដឹងថាបទល្មើសនេសាទនៅតែរក្សាទ្រង់ទ្រៃធំដដែលឬអាចនិយាយបានថាធ្ងន់ធ្ងរលើសមុនទៀតផងព្រោះមិនត្រឹមតែបទល្មើសនេសាទស្បៃមុងនោះទេអ្នកខ្លះទៀតបានប្រកាសឆក់ត្រីជាក្រុមធំធំគួរឲ្យព្រួយបារម្ភ សិក្ដីរីការរបស់ប្រជាពលរដ្ឋនេះគឺផ្ទុយពីនីខណ្ឌរដ្ឋបាលចលផលខេត្តព្រៃវែងលោកអូនស៊ីណាតដែលបានថ្លែងប្រាប់អាស៊ីសេរីកាលពីថ្ងៃទី20ខែមករាថាបទល្មើសនេសាទនៅទីនោះគឺលោកបានបញ្ជូនកម្លាំងទៅបង្ក្រាបអស់រួចហើយ លោកបានបញ្ជូនកម្លាំងទៅបង្ក្រាបអស់រួចហើយលោកបញ្ជាក់ថាអាជ្ញាធរនឹងមិនបណ្តោយឲ្យបទល្មើសនេះនៅតែកើតមាននោះទេហើយលោកនៅតែរងចាំសេចក្តីរាយការណ៍ពីខាងសហគមន៍ដើម្បីចាត់វិធានការបន្តជើងធ្វើរោគមានពីរករណីហើយឧបករណ៍លូស្បៃមកគឺជា30 ឆ្នាំហើយក៏អរិយណែលំអងនឹងប្រមាណស្ពាន់ម៉ែទេនឹងស្ពាន់ចាំដែរក៏ថ្ងៃណាក៏សរុបបទល្មើសគេទៅសរុបបទល្មើសចាំថ្ងៃនេះធ្វើបន្តរហូតវាអស់មួយសារទេថាហើយយើងមើ
ហើយក៏មានក៏រៀបការមកបន្តថាអង្គការគាត់ធ្លាប់ធ្វើការមួយយើងវាប្រសិទ្ធភាពមិនក៏ដោយប៉ុន្តែគាត់ធ្វើការហៀបទទួលលុយក៏គាត់ដឹងយីមិនដែរគាត់មិនប្រាប់ថាអូមានបទល្មើសដែលសូមសហការជាមួយជួលផលឲ្យជួយអន្តរាគមន៍ក៏អត់គាត់ឲ្យនិយាយតាមមិនជួយចឹងទៅ ថ្មីត្បិតតែអាជ្ញាធរលើកឡើងបែបនេះក្តីតែប្រជាពលរដ្ឋនៅតែមើលឃើញថាបាត់ល្មើសនេសាទមិនធំថយឡើយពួកគាត់អំពាវនាវឲ្យអាជ្ញាធរជំនាញចុះបង្ក្រាបផ្ទាល់ជាជាងបានតែនិយាយដើម្បីស្ដារធនធានមច្ឆាជាតិនៅក្នុងបឹងខ្សាច់សឬបឹងស្នេហ៍ប៉ែកខាងត្បូងនោះឲ្យសម្បូរឡើងវិញនិងអនុញ្ញាតឲ្យប្រជាពលរដ្ឋធ្វើនេសាទជាលក្ខណៈគ្រួសារដែលច្បាប់ជលផលអនុញ្ញាតឲ្យរកមួយភាគ3នៃផ្ទៃទឹក មកឃើញស្ទើរអញ្ចឹងខ្ញុំថាអ្នកលើតាន់មានសមត្ថភាពធ្វើការហ្នឹងបងបងឃើញនៅសបៃច្រើនបងបងគាត់មកស្ទើរមកល្អរមងបងខ្ញុំវានៅមកដល់រមគឺសបៃអញ្ចឹងបងឲ្យមើលឃើញស្រាប់ហើយគាត់ឃើញសបៃនៅពេញទៅលើហៅថាបបាត់គាត់បបាត់គាត់ព្រោះមកវាលើអ្នកលើគេប្រាប់មកវាលើហ្នឹងមកពួនសម្លាក់សបៃគេក្នុងហ្នឹងបានពួនថាមកមើលមិនឃើញ កាលពីខែធ្នូឆ្នាំ2016រដ្ឋាភិបាលបានបង្កើតគណៈកម្មការទប់ស្កាត់និងបង្ក្រាបបទល្មើសលើផ្ទៃបឹងទន្លេសាបដោយមានការចូលរួមពីស្ថាប័នពាក់ព័ន្ធរួមទាំងអាជ្ញាធរខេត្តដែលនៅជាប់បឹងទន្លេសាបផងទន្ទឹមគ្នានេះរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងធ្លាប់ថ្លែងប្រមានថ្នាក់ដឹកនាំខេត្តជាប់បឹងទន្លេសាបឲ្យជៀសឆ្ងាយពីការជាប់ពាក់ព័ន្ធក្នុងបទល្មើសនេសាទបើមិនដូច្នេះលោកនឹងដកដំណែងពួកគេមិនខាន
ចាប់ពីថ្ងៃទី 1 ខែមករាឆ្នាំ 2022 ស្របគ្នានេះប្រជាពលរដ្ឋនៅក្នុងខេត្តព្រៃវែងក៏អំពាវនាវឲ្យគណៈកម្មការទប់ស្កាត់និងបង្ក្រាបបទល្មើសលើផ្ទៃបឹងទន្លេសាបត្រូវពង្រីកវិធានការស្រដៀងគ្នានឹងវិធានការទប់ស្កាត់និងបង្ក្រាបបទល្មើសលើផ្ទៃបឹងទន្លេសាបសពថ្ងៃទៅកាន់តំបន់ផ្សេងៗទៀតដូចជានៅខេត្តព្រៃវែងជាដើមព្រោះពួកគេជឿថានឹងមានប្រសិទ្ធភាពបន្ទាប់ពីអស់ជំនឿលើអាជ្ញាធរជំនាញមូលដ្ឋានខ្ញុំថាកិត្យាអាស៊ីសេរីភ្នំពេញ ឥមេត្រីយើងវិលមកចាប់អារម្មណ៍ព័ត៌មាននៅរាជធានីភ្នំពេញវិញម្ដងស្ថិតក្នុងសម្លៀកបំពាក់ពណ៌ខ្មៅពលរដ្ឋនៃសហគមន៍បរិយាកេឡាដែលរងផលប៉ះពាល់ដីធ្លីពីការបណ្ដឹងចេញដោយបង្ខំដោយក្រុមហ៊ុនផានអ៊ីមិចនៅថ្ងៃទី 30 ខែមករានេះប្រមូលផ្ដុំគ្នាធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅសប្ដាហ៍ទី 31ស្រែកទាមទាររដ្ឋាភិបាលដោះលែងមន្ត្រីអង្គការសិទ្ធិមនុស្សបួននាក់និងមន្ត្រីគយជប
ការស្រាវជ្រាវទីឲ្យដោះលែងអ្នកជាប់ឃុំទាំងនេះសហគមន៍បូរីកេឡាក៏ស្នើឲ្យក្រសួងមហាផ្ទៃឬតុលាការបង្ហាញកាមេរ៉ាសុវត្ថិភាពនៅក្នុងហាងស្តាមាត់កាតិចដែលឃាតករបាញ់សម្លាប់លោកបណ្ឌិតកែមលីលើសពីនេះក្រុមពលរដ្ឋបូរីកេឡាដល់ពីគ្រួសារដែលមិនព្រមទទួលយកសំណងពីសាលារាជធានីភ្នំពេញស្នើដល់ប្រមុខរដ្ឋាភិបាលជួយដោះស្រាយឲ្យពួកគាត់ទទួលបានផ្ទះរស់នៅនៅបូរីកេឡាដោយដែលអ្នកតវ៉ាកន្លងទៅ
ក្រុមពលរដ្ឋជាច្រើនគ្រួសាររស់នៅក្នុងភូមិ15និងភូមិ16សង្កាត់ទឹកល្អមួយខណ្ឌទូកោករាជធានីភ្នំពេញព្រមមានលើគ្នាត្រូវកិច្ចអន្តរាគមន៍ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្រោយពួកគាត់ត្រូវបងប្រាក់ថ្លៃប្រើប្រាស់ទឹកប្រចាំខែឲ្យរដ្ឋកោទឹកស្វ័យយ័តក្រុងភ្នំពេញការឡើងទ្វេដងដោយមិនដឹងពីមូលហេតុការព្រមមានរកកិច្ចអន្តរាគមន៍ពីលោកនាយករដ្ឋមន្ត្រីដោយសារក្រុមពលរដ្ឋរងចាំការស្វែងរកដំណ
ปูรถในนี้อาอังทาปูกวดหนึ่งบรรทออเตอร์เราเกิดอันตรากุ้มปีลุนยุโรมันไตรหุ่นซายแต่มาดองดังไม่เอาลุนยุโรมันไตรเจงมุกสวายเงาดำนอสไรซ้อมสลอบยุนปูกวดปูรถในภูมิดับประมุ่ยเนี่ยใส่ติดซีบหาใส่ซอทลายทาจีริงรอปีขายมาดองครูซาเนี่ยใส่ปลาปลาตึกได้กดกุ้งดอยรอตะกอตึกสวายัดกรงพนมปิงออกประหารสายสปีหมายกุ๊บได้กึศเจ็บประออกประหารบุญเมินเรียลปนเอาปนไตขนมระยะปีปีขายจงกร้อยคือขายวิจิการขายธนูชนำปีปอนดับประมุ่ยจำนวนตึกได้ครูซาเนี่ย
ปัจจัยค่าในลักดอลควาหามร้อยห้าสิบเรียนเปิลดับเมินปูรถมันเนี่ยนี่เป็นเจ้าทางมันเมินเมียนไตกรูซาเนสไรลอยได้เติร์กบองไทยปราประตึกจูนรถตะกอตึกสวายัดกรงพนมปิงการลังขอบปลอกระดิ้งคือมีนปูรถยังปีภูมิจิตประมวยรอยกรูซาก็มีนปัญหาโดยขณีแตงอ๋อก้าอ่างรบบอลเนสไรเติร์ดซีบคือบรรโตปีลูกไสนังปูรถประหาเชียงปีรอยกรูซาสเตียงทิศล้างมาตอวานังจอจ่าจมุยมันไตรรถตะกอตึกสวายัดกรงพนมปิงในประเทศไทยที่ 30 เมกะราคมปี 2015 ปนใต้การจอจานุมันไอสไฟเงาดมนาสายจุนปูรถเลยกรมปูรถได้บานเลือกเคลมตอวานุคือติมตีอเมริกาตูตัวตรำดำไหลดำหรือดำไหลประหะประหายได้ปุกกดทรวบบานบ้องโดยกาปิไขมุนมุนเตอร์รถตะกอตึกสวายัดกรงพนมเป็นเจตธรรมดาวิ่งเปียกป้อนในปัญหานี้อาเกะในเยกาโรตะกอตึกสวายัดกรงพนมเป็นเนสไรเงินจันทรีอาอังท้า มูลเหตุนอมอยปูรถเติร์กบองไทยปราประตึกการลังขอบปลอกระดิ้งขนมลองคายวิจิการนักขายธนูโดยสร้างเนื้อเมียนจุ่มนูนตูเล็กไม้กู๊บเสร็จซ้อได้รถตะกอตึกสวายัดกรงพนมปิ้งมันบุกสรบอหริยะเปย์เจียงกันลาชนะบอกเฮยลูกไซตุตูสกัวทาปัญหานิการหลังโดยสากรมห้องระบบบุกเลิกรถตะกอตึกสวายัดกรงพนมปิ้งได้ทวิปรเฮมันจ่อเตอร์อันตูเล็กเนลิกาตึกตัวเนื้อพิธีนิมุยนิมุยระบบปูรถนึงกับนอตตูเล็กปราประ ดอยสิกระดิ่งซอนในทานแล้วมันอ้างก็ปันสมานก็เยอะใจเอาไปหอดาแจกมวยนั่งมาค่ายมันอ้อจะมาแวะอ้างมวยมาค่ายเอาดับประมาทกี่ปีก็สมานปันนึงละโหดตามเป
ដើម្បីស្វែងរកការពិតនៅក្នុងភូមិ15និងភូមិ16តែម្ដងនៅថ្ងៃទី31មករាឆ្នាំ2015ប៉ុន្តែពលរដ្ឋដែលបានលើកគ្នាមកតវ៉ានៅរដ្ឋកោទឹកស្វាយ័តក្រុងភ្នំពេញបានព្រមមានថាប្រសិនបើការចុះទៅពិនិត្យរបស់មន្ត្រីរដ្ឋកោទឹកមិនទទួលបានដំណោះស្រាយហើយពួកគាត់នៅតែបងថ្លៃទឹកការឡើងទ្វេដងដដែលពួកគាត់នឹងលើកគ្នាទៅរកកិច្ចអន្តរាគមន៍ដល់ផ្ទះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែម្ដង លោកនាយនាងទើបតែបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់ពលរដ្ឋយ៉ាងខ្លាំងស្របពេលពលរដ្ឋភាគច្រើនរស់នៅក្នុងភូមិ15និងភូមិ16តែម្ដងនៅថ្ងៃទី31មករាឆ្នាំ2015ប៉ុន្តែពលរដ្ឋដែលបានលើកគ្នាមកតវ៉ានៅរដ្ឋកោទឹកស្វាយ័តក្រុងភ្នំពេញបានព្រមមានថាប្រសិនបើការចុះទៅពិនិត្យរបស់មន្ត្រីរដ្ឋកោទឹកមិនទទួលបានដំណោះស្រាយហើយពួកគាត់នៅតែបងថ្លៃទឹកការឡើងទ្វេដងដដែលពួកគាត់នឹងលើកគ្នាទៅរកកិច្
ពលរដ្ឋនៅខេត្តកំពតស្នើឲ្យរដ្ឋាភិបាលដកហូតដីសម្បត្តិសេដ្ឋកិច្ចពីក្រុមហ៊ុនមួយដែលទុកដីទំនេរចោល អ្នកផ្ទុកមេរោគអេដស៍នៅឃុំរកាខេត្តបាត់ដំបងមានជីវភាពកាន់តែខ្វះខាត ហើយនៅចុងកម្មវិធីផ្សាយនេះរបស់យើងគឺជាព័ត៌មានបញ្ចប់ សូមអញ្ជើញលោកអ្នកនាងស្ដាប់ការផ្សាយរបស់យើងខ្ញុំដែលមានជាបន្តបន្ទាប់ដូចតទៅ ក្រុមយុវជនស្ម័គ្រចិត្តនៃអង្គការសប្បុរសធម៌កលបុត្រកម្ពុជាធ្វើដំណើរទៅដល់ខេត្តមណ្ឌលគិរីហើយក្នុងបេសកកម្មជិះកង់រៃអង្គារប្រាក់ពីពលរដ្ឋទូទាំងប្រទេសសម្រាប់ជួយកុមារកម្ពុជាដែលកំពុងសម្រាប់ព្យាបាលនៅមន្ទីរពេទ្យគន្ធបុប្ផាហើយនឹងជួយដល់កុមារកំព្រា ពួកគេបានកំណត់ផែនការជិះកង់ក្នុងមួយថ្ងៃឲ្យបានជាង100គីឡូម៉ែត្រពីខេត្តមួយទៅខេត្តមួយដើម្បីគៀកគររកថវិកាឲ្យគ្រប់1លានដុល្លារក្នុងរយៈពេល60ថ្ងៃលោកម៉ែនសុធីរាយការណ៍អំពីព័ត៌មាននេះដូចតទៅ ក្រុមយុវជនស្ម័គ្រចិត្តនៃអង្គការសប្បុរសធម៌កលបុត្រកម្ពុជាប្រមាណ10នាក់បានធ្វើដំណើរដោយកង់ចាក់ចេញពីខេត្តរតនគិរីកាលពីថ្ងៃទី23មករាឆ្ពោះទៅខេត្តមណ្ឌលគិរីដែលជាតំបន់ខ្ពង់រាបមានចម្ងាយដីជិត200គីឡូម៉ែត្រក្នុងយុទ្ធនាការដើររៃអង្គារប្រាក់ពីសប្បុរសជនជួយទៅមន្ទីរពេទ្យគុណភាពបុប្ផាដែលជួយកុមារកំពុងសម្រាប់ព្យាបាលជំងឺរាប់ពាន់នាក់ក្នុងមួយថ្ងៃ ថាវិការដែលរៃអង្គារបានក្រៅពីជួយដល់មន្ទីរពេទ្យនេះមួយផ្នែកទៀតក៏សម្រាប់សាងសង់មណ្ឌលស្នាក់នៅសម្រាប់កុមារកំព្រាដែរពួកគេបានរួមគ្នាជាមួយក្រុមយុវជនយុវនារីនៃសហភាពសហព័ន្ធយុវជននិងយុវជនកាកបាទក្រហមខេត្តមណ្ឌលគិរីជាង100នាក់ដើររៃអង្គារប្រាក់ជាលើកទី2នៅក្នុងផ្សារក្រុងសានមនោរម្យនិងស្រុកកោះញែក
អនុប្រធានក្រុមយុវជននៃអង្គការសប្បុរសធម៌កម្ពុជាក៏លបត់លោកថុលវិសាលឲ្យដឹងថាការធ្វើដំណើរដោយកង់ចាក់ចេញពីខេត្តរតនគិរីឆ្ពោះទៅខេត្តមណ្ឌលគិរីក្រុមរបស់លោកបានឈប់សម្រាកនៅស្រុកកោះញែកមួយយប់រហូតឈានដល់ថ្ងៃទី 29ខ្ពស់ធ្វើឲ្យក្រុមកងរបស់លោកលំបាកធ្វើដំណើរបន្តិចនិងត្រូវប្រើធម្មពលច្រើនជាងនៅតំបន់ផ្សេងៗតែទោះជាយ៉ាងណាពួកគេបានទៅដល់ទីរួមខេត្តមណ្ឌលគិរីតាមផែនការហើយបានរួមគ្នាជាមួយអាជ្ញាធរខេត្តនិងក្រុមយុវជនដើររៀងអង្គាសថាបិកាពីពលរដ្ឋនៅផ្សារក្រុងសានមនរម្យ ហើយតែក្នុងច្រើនហើយតែចូលចែកវិមានក្នុងច្រើនលោកថុលវិសាលបន្ថែមថាក្រុមយុវជនសហភាពសហព័ន្ធខេត្តគឺជាអ្នកគ្រប់គ្រងថាវិការដែលប្រមូលបានអ្នកខេត្តនីមួយៗមានកាតព្វកិច្ចយកប្រាក់ដែលប្រមូលបាននោះទៅបញ្ចូលក្នុងករណីធនាគាររបស់មន្ទីរពេទ្យគុណភពបុប្ផានិងអង្គការសប្បុរសធម៌កុលបុត្រផ្ទាល់ហើយថាវិការដែលប្រមូលបាន50%សម្រាប់មន្ទីរពេទ្យគុណភពបុប្ផានិង50%សម្រាប់អង្គការសប្បុរសធម៌កុលបុត្រយកទៅកសាងអគារស្នាក់ន
ជនធានាការជិះកង់២៥ខេត្តក្រុងនេះបានឆ្លងកាត់ខេត្តចំនួន៦មកហើយរួមមានខេត្តកំពង់ឆ្នាំងពោធិ៍សាត់បាត់ដំបងប៉ៃលិនបន្ទាយមានជ័យឧត្តរមានជ័យសៀមរាបកំពង់ធំព្រះវិហារខេត្តស្ទឹងត្រែងនិងខេត្តរតនគិរីខេត្តដែលប្រមូលថវិកាបានច្រើនជាងគេគឺខេត្តប៉ៃលិនប្រមូលថវិកាបានជាង១ម៉ឺនដុល្លារចំណែកនៅខេត្តបន្ទាយមានជ័យដែលធ្លាប់ប្រមូលថវិកាបានច្រើនជាងគេកាលពីឆ្នាំ២០១៤កំពុងតែបំផុសចលនាពលរដ្ឋគៀ
ជួយដល់កុមារកម្ពុជាដែលជាផ្នែកមួយរួមចំណែកអភិវឌ្ឍធនធានមនុស្សនិងសង្គម ខាងក្រុមជីកងនិងក៏ដូចជាក្រុមសសយកខេត្តមណ្ឌលគិរីដែរបងយុទ្ធនាការជីកង25ខេត្តក្នុងឆ្នាំ2017នេះក៏ត្រឹមថ្ងៃទី30ខែមករាពួកគេប្រមូលថវិកាបានចំនួនជាង6ម៉ឺនដុល្លារអាមេរិកក្នុងនោះថវិកាដែរប្រមូលបានបណ្ដោះអាសន្នខេត្តមណ្ឌលគិរីបានចំនួនជិត2000ដុល្លារ ចំណែកនៅខេត្តរតនគិរីពួកគេប្រមូលបានជាង14លានរៀលស្មើនឹងជាង3500ដុល្លារអាមេរិកពលរដ្ឋដែលចូលរួមចំណាយប្រាក់សប្បុរសធម៌រស់នៅរាជធានីភ្នំពេញធ្វើដំណើរឆ្លងកាត់ខេត្តមណ្ឌលគិរីគឺលោកស្រីមេងរ៉ូសាបានកោតសរសើរចំពោះបេសកកម្មមនុស្សធម៌ជួយដល់សង្គមជាតិរបស់ក្រុមយុវជននៃអង្គការសប្បុរសធម៌កម្ពុជាកុលបុត្រដែលចំណាយពេលនិងកម្លាំងពលកម្មជាកងប្រមូលថវិកាជួយដល់កុមារកម្ពុជាដែលកំពុងមានវិបត្តិ លោកស្រីអំពីវនីឲ្យពលរដ្ឋខ្មែរទូទាំងប្រទេសចូលរួមបរិច្ចាគដល់ក្រុមជីកងរបស់យុវជនទាំងនេះឲ្យបានគ្រប់គ្នាតាមលទ្ធភាពដើម្បីចូលរួមសកម្មភាពមនុស្សធម៌សង្គ្រោះកុមារនៅកម្ពុជា ក្រុមដែលខាងក្រុមកងយន្តបាល់នឹងសូមជួយចូលរួមទាំងអស់គ្នាគឺដើម្បីជំនឿជាយើងសះយើងទេມັນប្រកាន់នឹងការវិបាកស្ថានៈខាងណាទេព្រោះអីដើម្បីលើកទឹកចិត្តផងហើយនឹងដើម្បីចូលរួមជួយជាជំនឿទាំងអស់គ្នាផងប្រជាអធិការវត្តចន្ទរៀងសីហៅវត្តកែងខេត្តក្រចេះគឺប្រជាជនយើងសំណាងមានធរៈនៃការថាការផ្ដល់ទានទាំងការធ្វើនិងអ្នកឲ្យទានគឺជាផ្នែកមួយនៃសង្ឃហធម៌មានន័យថា គឺជាធម៌ជួយសង្គ្រោះឬធម៌ជួយគ្នាទៅវិញទៅមកព្រះអង្គមានធរៈនៃការបន្តថាការឲ្យទានមានន័យថាគឺជាការផ្ដល់សេចក្តីសុខដល់អ្នកដទៃហើយបុគ្គលឲ្យសេចក្តីសុខដល់អ្នកដទៃរមែងបានសេចក្តីសុខមកវិញលើសពីនេះទៀតការធ្វើទានគឺជាអ្នកដែលសន្សំទ្រព្យប្រសិនបាននិយាយពីលោកខាងមុខអ្នកទាំងនោះរមែងសម្បូរដោយទ្រព្យលាភនិងដោយយសៈ ទៀននឹងវាមានផល
ចរានបងដាសាចេញមកពីបេះដូងនៅដាសោរបស់ពូគាត់ហើយបើយើងនិយាយទៅតាមប្រវត្តិឬរឿងផ្សេងៗមានច្រើនមកតាមពិតទៅសម្បីតែតួអង្គព្រះសម្មាសម្ពុទ្ធដែលលោកធ្លាប់កើតជាពុទ្ធិសត្វក្នុងនោះយើងឃើញគឺជាពវេសន្តរអញ្ចឹងជាដើមហ្នឹងពវេសន្តរជាតួអង្គមួយសំខាន់ហើយសម្រាប់បង្ហាញថាការធ្វើទៀនទៅដល់អ្នកដទៃហ្នឹងរមែងបានផល្លានិសងនឹងជាអណៃរហូតដល់ទីបំផុតព្រះអង្គបានថាដឹងជា ពុទ្ធិផងការពីឆ្នាំ2014ក្រុមយុវជននៃអង្គការសប្បុរសធម៌កលបុត្របានធ្វើយុទ្ធនាការជិះកង់ប្រមូលថវិកា25ខេត្តក្រុងទទួលបានប្រាក់ជាង16ម៉ឺនដុល្លារដោយឡែកយុទ្ធនាការជិះកង់ដែលប្រារព្ធនៅឆ្នាំ2017នេះពួកគេមានផែនការជិះកង់ជាង4000គីឡូម៉ែត្រទូទាំងប្រទេស តាមការក្រុងតុកនៅថ្ងៃទី31ខែមករាក្រុមយុវជនជិះកង់រៃអង្គាថាវិការពីសប្រុសជននិងបន្តដំណើរទៅស្រុកស្នួលដើម្បីបន្តដំណើរជិះកង់ឆ្ពោះទៅខេត្តក្រចេះដែលជាខេត្តទី13ខ្ញុំម៉ែនសុធីអាស៊ីសេរីពីខេត្តស្ទឹងត្រែង ប្រជាពលរដ្ឋរស់នៅឃុំភ្លៀងស្រុកឈូខេត្តកំពតអំពាវនាវឲ្យក្រសួងកសិកម្មនិងស្ថាប័នពាក់ព័ន្ធចុះមកសិក្សានិងឈានដល់ការដកហូតដីសម្បត្តិសេដ្ឋកិច្ចពីក្រុមហ៊ុនឯកជនដែលទទួលបានដីសម្បត្តិពីរដ្ឋហើយប៉ុន្តែទុកដីទំនេរចោលមិនឃើញមានការអភិវឌ្ឍចំណែកភាគីក្រុមហ៊ុនបញ្ជាក់ថាខ្លួនកំពុងសិក្សាកំពុងពិភាក្សាជាមួយក្រសួងកសិកម្មអំពីផែនការមេ ដើម្បីវិនិយោគដំណាំកសិឧស្សាហកម្មលើដីសម្បត្តិទាំងនោះលោកចងចន្ទរារាយការណ៍ព័ត៌មាននេះប្រជាពលរដ្ឋភូមិព្រៃពីឃុំត្រពាំងភ្លៀងស្រុកឈូខេត្តកំពតស្នើសុំឲ្យរដ្ឋមន្ត្រីក្រសួងកសិកម្មចុះត្រួតពិនិត្យនិងវិដំឡៃដីសម្បត្តិសេដ្ឋកិច្ចដែលផ្ដល់ឲ្យក្រុមហ៊ុន World Trista Entertainment ដែលពួកគាត់អះអាងថាមិនគ្រប់តាមនីតិវិធីរបស់រដ្ឋាភិបាលស្ដីពីដីសម្បត្តិសេដ្ឋកិច្ច ពលរដ្ឋបញ្ជាក់ថាក្រុមហ៊ុនបានអនុវត្តផ្ទុយពីគោលការណ៍ច្បាប់ដោយជាកាប់ឈើក្នុងតំបន់ដីសម្បត្តិលោកអស់គ្មានសល់ទុកដីទំនេរចោលមិនធ្វើការអភិវឌ្ឍទុនត្រៀនដីបន្ថែមរំលោភបំពានដីពលរដ្ឋនិងសហគមន៍ដុតផ្ទះនិងឈូសបំផ្លាញផលដំណាំកសិកម្មរបស់ប្រជាពលរដ្ឋអស់រាប់ពាន់ហិកតាព្រមទាំងដាក់គ្រប់គ្រងយកលុយពីប្រជាពលរដ្ឋដែលដឹកអស់ឬដឹកអនុផលការតាមដីសម្បត្តិរបស់ក្រុមហ៊ុន អបាលខែហ្នឹងគាត់បានទទួលក្រាស់របស់ខ្ញុំហ្នឹងគាត់ពុំបានជួយអន្តរាគមអីដល់ជួយជនរងគ្រោះដោយពួកខ្ញុំនេះអត់មានឃើញសកម្មភាពអីដែលគាត់អើពើរឿងសົບទុកបោះពួកខ្ញុំចង់ឲ្យសម្ដេចលោកជួយចុះមកវោហវែងដីឃ្លីជូនប្រជាពលរដ្ឋរស់នៅកន្លែងចម្រោកឲ្យមានបានកម្មសិទ្ធិរៀងៗខ្លួនកុំឲ្យប្រជាពលរដ្ឋរស់នៅកន្លែងហ្នឹងលំបាក ទឹកភ្នែកហូរជារៀងរាល់ថ្ងៃសូមសម្ដេចចុះមកមើលផ្ទាល់ដោយភ្នែកក៏បានឲ្យកូនចៅសម្ដេចចុះមកក៏បានដែរកាលណាឈ្មោះយកដីចោលទៅទេអស់ព្រៃហើយដីនៅទំនេរតាមគឺអត់មិនឃើញធ្វើអីសោះគឺអត់មានធ្វើតាមលក្ខណ្ឌកៈហើយជាមួយរដ្ឋាភិបាលគឺថាវាអត់បានធ្វើទេដាំដើមកាស៊ីយ៉ាចោលតិចតួចប៉ុណ្ណឹងគាត់ថាដីហើយដើរកាយ ដីនឹងវាកាត់ជាព្រំតែប៉ុណ្ណឹងគឺអមែនបានធ្វើអីដូច្នេះវាអត់ឃើញល្អយើងខ្ញុំក៏ចង់បានថាអយរដ្ឋាភិបាលនឹងសំសាយគឺថារំលែកកិច្ចសន្យារបស់ក្រុមហ៊ុននឹងចេញទៅដើម្បីយកដីនេះចែកដល់ជាបរតអ្នកខ្វះខាតក្រុមពលរដ្ឋបញ្ជាក់ថា ក្រុមហ៊ុន World Trista Entertainment ឬពួកគាត់និយមហៅថាក្រុមហ៊ុនសោងួនចាប់ផ្ដើមមានវត្តមាននៅក្នុងមូលដ្ឋានរបស់ពួកគាត់នៅឆ្នាំ2005ហើយផ្ដើមឈូឆាយប៉ះពាល់ដីធ្លីនិងផ្ទះសំបីរបស់ពលរដ្ឋចាប់ពីឆ្នាំ2006រហូតមកក្រុមពលរដ្ឋអះអាងថាសកម្មភាពរបស់ក្រុមហ៊ុនបានប៉ះពាល់ដល់ប្រជាពលរដ្ឋជាង600រយគ្រួសារនៅក្នុងភូមិទួលដូនតីភូមិព្រៃពីភូមិដុំផ្ដៅនៃឃុំត្រពាំងភ្លៀងនិងភូមិដីជោពងរកនៃ
ក្រុមហ៊ុនបានដាំដាមអាកាសយ៉ាបានប្រមាណ 5 ទៅ 6 រយហិកតាប៉ុណ្ណោះចំណែកឯដីនៅសេសសល់មិនត្រូវបានដាំដោះឬអភិវឌ្ឍតំបន់នោះទេដោយក្រុមហ៊ុនបានទុកដីនោះឲ្យនៅទំនេរចោល ឆ្លើយតបទៅនឹងការចោទប្រកាន់នេះតំណាងក្រុមហ៊ុន World Trista Entertainment លោកឡាយសាំងលីបញ្ជាក់ថាក្រុមហ៊ុនកំពុងពិភាក្សាជាមួយក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទអំពីផែនការមេក្នុងការអភិវឌ្ឍដំណាំកសិឧស្សាហកម្មលើដីសម្បត្តិទាំងនោះ
លោកថាក្រុមហ៊ុនបានដាំដោះកូនអាកាសយ៉ាជាបន្តបន្ទាប់ហើយជំហានបន្ទាប់ក្រុមហ៊ុនគ្រងនឹងដាំដងប្រេងនៅលើដីនោះដោយប្រើប្រាស់កម្លាំងពលកម្មរបស់ប្រជាពលរដ្ឋនៅមូលដ្ឋាន ជាជនដែលគាត់និយាយចឹងចឹងមែនថាគាត់ចេះចង់បានដីបន្ថែមទៀតចឹងណាបងក៏ឡងមកច្រើនចឹងតែសិនអ្នកគេបងវែងហើយគេអត់ខ្វល់អីទេគេបានដីបានធ្លីហើយគេធ្វើចឹងណាបើគេដាំដំណាំដាំអីទៅផ្លាស់គេចេះតែបានហើយយកទៅលក់វិញហើយចេះតែរុករៀងមកក្រុមហ៊ុនទៀតចេះខឹងក្រុមហ៊ុនថាដីហ្នឹងអត់អភិវឌ្ឍធម្មតាក្រុមហ៊ុនអភិវឌ្ឍមិនដែលអនុវត្តធ្លៀមអស់ធ្លៀមទេដីហ្នឹងនោះវាតាមដំណាក់កាល ក្រុមហ៊ុនវើលទ្រីស្តាអ៊ីនធឺតេនមិនទទួលបានដីសម្បត្តិសេដ្ឋកិច្ចចំនួន70,000ហិកតានៅស្រុកឈូកខេត្តកំពតពីរដ្ឋាភិបាលកាលពីឆ្នាំ2005ក្រោមកិច្ចសន្យាសម្បត្តិដីរយៈពេល70ឆ្នាំប៉ុន្តែកាលពីខែសីហាឆ្នាំ2016កន្លងទៅរដ្ឋាភិបាលបានធ្វើអនុប្រយោគដីនេះមកនៅត្រឹមជាង600,000ហិកតាវិញសម្រាប់ឲ្យវិនិយោគដាំដំណាំកសិឧស្សាហកម្មកសិកម្មនិងចិញ្ចឹមសត្វ ជុំវិញរឿងនេះសមាជិកក្រុមជំនួយការនៃលេខាធិការដ្ឋានដីសម្បត្តិសេដ្ឋកិច្ចលោកសេរាបញ្ជាក់ថាការមិនបានដាំដុះរបស់ក្រុមហ៊ុនអាចមានលក្ខខណ្ឌពីរទីមួយដោយសារការរារាំងរបស់ពលរដ្ឋនិងម្យ៉ាងអាចដោយសារការអនុវត្តបទបញ្ជាលេខ01របស់រដ្ឋាភិបាលដែលតម្រូវឲ្យក្រុមហ៊ុនផ្អាកសកម្មភាពរហូតដល់ដោះស្រាយទំនាស់ជាមួយពលរដ្ឋរួចជាមុនសិនមន្ត្រីជំនាញរូបនេះបញ្ជាក់ថា លេខាធិការដ្ឋានដីសម្បត្តិសេដ្ឋកិច្ចដែលមានសមាជិកចម្រុះពីអន្តរក្រសួងកំពុងសិក្សានិងវិយដំឡៃសកម្មភាពរបស់ក្រុមហ៊ុនដែលទទួលបានដីសម្បត្តិសេដ្ឋកិច្ចហើយបើរកឃើញថាក្រុមហ៊ុនណាប្រព្រឹត្តផ្ទុយនឹងគោលការណ៍ច្បាប់នោះរដ្ឋាភិបាលនឹងដកហូតដីពីក្រុមហ៊ុនទាំងនោះវិញ ក្រុមហ៊ុនបច្ចុប្បន្នជាសូនមួយមកគឺរដ្ឋាភិបាលបានផ្អាកទាំងអស់សិនលើត្រាតែបទជាសូនមួយបានអនុវត្តចប់អញ្ចឹងក្រុមហ៊ុនមួយចំនួនតាមការចារអន្តរក្រសួយដែលមានអដំបញ្ជាក្នុងគាត់ចូលវិលម្លៃទៅរយៈពេលឲ្យក្រុមហ៊ុននោះអនុវត្តក្រុមហ៊ុននោះអនុវត្តមិនបានគេត្រូវដកហើយអញ្ចឹងវាមានសចនោមទុករយៈពេលអសានវិស្របក្រុមហ៊ុនមួយនោះអ្នកណាទៅធ្វើអីអ្នកណាទៅធ្វើអីមន្ត្រីក្រសួងកសិកម្មរូបនេះឲ្យដឹងថ
ដែលបានបញ្ជាក់ថាដោយគ្មានការអភិវឌ្ឍលោកស្នើឲ្យស្ថាប័នពាក់ព័ន្ធរបស់រដ្ឋគួរតែចុះស៊ើបអង្កេតករណីនេះដោយយកចិត្តទុកដាក់ដើម្បីដោះស្រាយជូនពលរដ្ឋជៀសវាងការទុកបណ្តោយដែលធ្វើឲ្យពលរដ្ឋនិងក្រុមហ៊ុនបន្តប្រឈមមុខដាក់គ្នា ហើយបើរកឃើញថាក្រុមហ៊ុនមិនអនុវត្តកិច្ចសន្យាមែននោះរដ្ឋាភិបាលត្រូវនីរីករកិច្ចសន្យារបស់ក្រុមហ៊ុន អ្វីដែលខ្ញុំសំណើនេះគឺសូមឲ្យក្រសួងពាក់ព័ន្ធមកធ្វើការអង្កេតជាក់ស្ដែងថាតើក្រុមហ៊ុនហ្នឹងមានការដាំដុះបានប្រមាណភាគរយឬលើសពេកដីសរុបហើយដីចំណេញប្រមាណភាគរយដើម្បីជៀសវាងការចោទប្រកាន់រវាងវិទ្យាពលរដ្ឋនិងក្រុមហ៊ុនដែលវិទ្យាពលរដ្ឋលើកឡើងថាមិនមានការដាំដុះហ្នឹងបាទសូមអញ្ជើញខាងក្រសួងពាក់ព័ន្ធមកចោះស៊ើបអង្កេតឲ្យបានត្រឹមត្រូវដើម្បីវាតម្លៃជាក់លាក់ឲ្យមានចំនួនដល់វិទ្យាព
ដែលមានការប្រកាសឲ្យបើកចំហសម្រាប់ដំណាំឧស្សាហកម្មត្រូវចាប់ផ្ដើមធ្វើអាជីវកម្មក្នុងរយៈពេលដល់ពីខែបន្ទាប់ពីការផ្ដល់សម្បត្តិទានបើមិនដូច្នោះទេនឹងត្រូវទុកជាមោឃៈខ្ញុំយ៉ងច័ន្ទដារ៉ាអាស៊ីសេរីភ្នំពេញ ជាទីមេត្រីអ្នកផ្ទុកមេរោគអេតនៅឃុំរកាស្រុកសង្កែខេត្តបាត់ដំបងជួបបញ្ហាជីវភាពខ្វះខាតកាន់តែខ្លាំងដោយសារពួកគាត់មួយចំនួនមានមេរោគប្រចាំកាយធ្វើមិនឲ្យអាចចេញទៅរកការងារធ្វើឆ្ងាយពីផ្ទះសម្បែងបានទន្ទឹមគ្នានេះអ្នកស្លាប់បានកើនឡើងដល់ចំនួន21នាក់6នាក់ហើយគិតត្រឹមថ្ងៃទី23 មករាឆ្នាំ2017នេះក្នុងចំណោមអ្នកផ្ទុកមេរោគអេតជិត300នាក់ លោកហុំចម្រើនរាយការណ៍អំពីព័ត៌មាននេះប្រជាពលរដ្ឋដែលផ្ទុកមេរោគអេតនៅឃុំរកាជាពិសេសមនុស្សចាស់ភាគច្រើនពួកគាត់នៅផ្ទះនិងប្រកបរបរធ្វើស្រែចម្ការរោគប្រាក់ដោះស្រាយជីវភាពប្រចាំថ្ងៃអ្នកផ្ទុកមេរោគអេតម្នាក់រស់នៅភូមិរកាឃុំរកាស្រុកសង្កែខេត្តបាត់ដំបងផ្ដល់សម្ភាសឲ្យអាស៊ីសេរីខណៈជួបជុំគ្នានៅមុខផ្ទះកាលពីព្រឹកថ្ងៃទី23ខែមករាថា ចាប់តាំងពីទុកមេរោគអេតមកជីវភាពរបស់ពួកគាត់កាន់តែក្រីក្រទៅជាលំដាប់ដោយសារគ្មានកម្លាំងកំហែងទៅរកការងារធ្វើឆ្ងាយពីផ្ទះសម្បែងនិងមានដីស្រែតិចតួចធ្វើឲ្យមិនអាចរកប្រាក់ដោះស្រាយជីវភាពគ្រួសារបានតាសាប់ថ្ងៃខ្ញុំម្បាក់នេះចង់ឲ្យតាគេជួយព្រោះឯងខ្ញុំអត់មានស្រែភ្លឺទេ
ខ្ញុំអត់មានលុយទិញក៏ទិញអីហូបខ្ញុំចង់ឲ្យអង្គការគេជួយដល់ឲ្យខ្ញុំហើយនឹងចង់បានអីឲ្យកូនរៀនខោអាវដូចលីកពាក់អីឲ្យកូនខ្ញុំតែរៀនទៅចុយតែមានអខោអាវទេខ្ញុំលើតាគេចែកអង្គការចែកខោអាវកូនខ្ញុំតែបានសោះ អ្នកភូមិបានចង់បានខោអាវចង់បានអីតែប៉ុណ្ណឹងទេខ្ញុំខ្វះជីវភាពខ្ញុំថាកូនខ្ញុំមករៀនអត់ត្រឹមថ្នាក់តែខ្ញុំខ្ជិលឲ្យកូនទៅរស់ស៊ីខៃហើយអ្នកផ្ទុកមេរោគអេដស៍នៅឃុំរកាពុំមែនមានតែម្នាក់ប៉ុណ្ណោះទេដែលមានជីវភាពខ្វះខាតនោះគឺនៅមានពលរដ្ឋជាច្រើនផ្សេងទៀតក៏ធ្ងន់ស្អាយអំពីជីវភាពខ្វះខាតដូចគ្នាអ្នកផ្ទុកមេរោគអេដស៍នៅឃុំរកាថ្លែងថាពួកគាត់លេបថ្នាំពន្យាអាយុជីវិ
ពីពួកគាត់លេបថ្នាំពន្យាអាយុកាលពីដំបូងនោះទីបើទោះជាយ៉ាងនេះក្តីពួកគាត់អំពាវនាវឲ្យអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិនិងមន្ត្រីរដ្ឋាភិបាលកម្ពុជាចុះសួរសុខទុក្ខព្រមទាំងផ្តល់ស្បៀងអាហារនិងសម្ភារៈប្រើប្រាស់ផ្សេងៗដល់ពួកគាត់ឲ្យបានរៀងរាល់ខែ ដោយពេលដែលទុកមេរោគអេតកាលពីឆ្នាំ2015កន្លងទៅទឹកវល់ខាតទៅយើងនឹងថាតើដូរស្អីគេនៅតែផ្ទះនឹងទៅគេនៅទៅពីមុនមិញខ្ញុំគាត់បានធ្វើនំធ្វើអីលក់ដល់ពេលនេះទៅចាស់លុចធ្វើទុកខ្ញុំទេចឹងថ្ងៃស្រកតបាក់រឿងអត់ហ្នឹងឯងលោកគ្រូដែលនៅម្នាក់ឯងបាក់អត់បាក់រឿងអីទេអត់មានបាក់រឿងកូនរឿងចៅបាក់រឿងអត់ហ្នឹងហ្មងឯងគ្រូ ដោយថាវាអត់កអត់លុយអត់អីចឹងណាគ្រូហើយកូនខ្ញុំរៀនកូនខ្ញុំរៀនបីនាក់អញ្ចឹងទៅកូនខ្ញុំនៅតូចតូចហើយមានណាបើឈឺវិញអ្នកដីពួនណាបានណាទៅរស់ស៊ីអនុប្រធានមន្ត្រីសុខាភិបាលខេត្តបាត់ដំបងលោកស៊ូសនិតមានប្រសាសន៍ថាបញ្ហាសុខភាពរបស់អ្នកផ្ទុកមេរោគអេតនៅឃុំរកាបានល្អប្រសើរជាងការឆ្លងមេរោគអេតពីដំបូងគឺពួកគាត់មានសុខភាពប្រហាក់ប្រហែលនឹងពលរដ្ឋដែលមានសុខភាពធម្មតា លោកបន្ថែមថាមានមនុស្សចាស់ប្រហែល10នាក់ដែលបានបោះបង់ការលេបថ្នាំពន្យាអាយុជីវិតដោយសារបញ្ហាសុខភាពរបស់ពួកគាត់ បាទគាត់ថាគាត់មានវ័យចាស់អញ្ចឹងវានាំទៅវាធ្វើទឹកគាត់អីយ៉ាងគាត់បាក់ទ្រង់អញ្ចឹងគាត់គាត់សុំយើងជុំហ្មងយើងឲ្យហើយហ្នឹងដែរដល់ពេលនេះគាត់សុំយើងជុំហើយគាត់មានទឹកសន្យាថាគាត់មកបន្ទប់ទេអាហ្នឹងយើងក៏អត់មានបង្ខំគាត់ដែរព្រោះអាហ្នឹងជាសិទ្ធិរបស់គាត់ប៉ុន្តែយើងបានព្យាយាមខិតខំផ្តល់ប្រឹក្សាគាត់អំពីសុខភាពឆ្នាំ ប្រធានអង្គការពុទ្ធសាសនាដើម្បីអភិវឌ្ឍប្រចាំខេត្តបាត់ដំបងលោកកុកសុជាតបានដាក់ការិយាល័យក្នុងមូលដ្ឋានផ្ទាល់ជាមួយអ្នកផ្ទុកមេរោគអេតក៏សម្គាល់ថាបើទោះជាបញ្ហាសុខភាពរបស់ពលរដ្ឋបានប្រសើរជាងពេលមុនក៏ដោយក៏ប៉ុន្តែពួកគាត់មួយចំនួនមិនអាចចេញទៅធ្វើការងារឆ្ងាយពីផ្ទះសម្បែងបាននោះទេលោកបន្ថែមថាប្រជាពលរដ្ឋនៅក្នុងឃុំរកាមានជីវភាពខ្វះខាតដោយសារគ្មានទីផ្សារសម្រាប់លក់កសិផលរបស់ពួក
ដែលចុះទៅជួយចែកណោចែកអីក៏វាស្មើដែរនេះមានតិចតិចណាស់ថាយើងមានដែលយកកម្លាំងទៅខាងយើងជួយរោមកជួយអ្នកដឹកដឹកគឺឲ្យជួយបានខ្លះសម្បុនយើងមកឆ្នាំមានបួនដំហើយដែលអ្នកដែលមកចុះជួយតែឡើងមានឆ្នាំមានតែ២៣អីបួនអីហ្នឹងគេមកទួតសុខសុខឲ្យមានណោចែកខាងគេណាហើយគេទៅនឹង ចំណែកសមាជិកសភាតំណាងរាស្ត្រខេត្តបាត់ដំបងគណៈបកសង្គ្រោះជាតិអ្នកស្រីមួសុខួរដែលបានចុះជួបប្រជាពលរដ្ឋផ្ទាល់នៅឃុំរកាមានប្រសាសន៍ថាអ្នកផ្ទុកមេរោគអេដស៍នៅឃុំមួយនេះជួបបញ្ហាធំធំមួយចំនួនក្នុងជីវិតប្រចាំថ្ងៃដូចជាជំពាក់ប្រាក់ស្ថាប័នមីក្រូហិរញ្ញវត្ថុកាន់តែច្រើនដែលភាគច្រើនចន្លោះពី1លានទៅ4លានរៀលក្នុងមួយគ្រួសារហើយអ្នកខ្លះមិនអាចរកប្រាក់សងគេវិញបាននោះទេ អ្នកស្រីបន្ថែមថាបញ្ហាជីវភាពរបស់ពួកគាត់ហូបចុកមិនបានគ្រប់គ្រាន់និងមានសភាពស្លេកស្លាំងហើយមនុស្សចាស់ដែលមានផ្ទុកមេរោគអេដស៍មួយចំនួនរវល់មើលចៅនៅក្នុងផ្ទះតែឪពុកម្ដាយរបស់ពួកគេទៅធ្វើការនៅប្រទេសថៃខ្ញុំឃើញស្ថានភាពនេះគឺវាខ្លាំងស្ថានភាពអសមមែនទែនហើយយើងទុកអស់រយៈពេលជាង2ឆ្នាំហើយទឹកបន្តទៅទៀតនឹងប៉ះពាល់ដល់ធ្ងន់ធ្ងរណាស់ ដល់មនុស្សដែលកំពុងមានអាចមានជីវិតបន្តទៅទៀតអារម្មណ៍របស់គាត់កំពុងតែវល់វក់ហើយនឹងកំពុងតែខ្លោចសារគាត់នៅឯកោដូច្នេះគឺបានតែអស់នេះគឺជាសញ្ញាកណ្ដាប់មានមិនមែនសម្រាប់តែមានកំពុងខែដែលមុខត្រូវពីព្រឹត្តិការណ៍នេះទេតែត្រូវមានរហូតអ្នកស្រីថាអ្នកស្រីនឹងជំរុញឲ្យរដ្ឋាភិបាលយកថវិការបស់ជាតិជួយសងការប្រាក់ជំនួសឲ្យប្រជាពលរដ្ឋដែលជំពាក់ស្ថាប័នមីក្រូហិរញ្ញវត្ថុឲ្យឧបត្ថម្ភរបបអាហារបន្
ពីព្រោះពួកគាត់មានជំងឺប្រចាំកាយត្រូវការហូបចុកឲ្យបានគ្រប់គ្រាន់ដើម្បីឲ្យមានសុខភាពរឹងមាំអាចបំពេញការងារផ្សេងៗបានរបាយការណ៍មន្ទីរសុខាភិបាលខេត្តបាត់ដំបងឲ្យដឹងថាអ្នកផ្ទុកមេរោគអេដស៍នៅឃុំរកាសរុបចំនួន219កាលសប្តាហ៍នេះក្នុងនោះមានអ្នកស្លាប់ចំនួន២៩២នាក់ក្នុងនោះមានអ្នកស្លាប់ចំនួន២៩នាក់គិតត្រឹមថ្ងៃទី២៩មករាឆ្នាំ2017កាលពីឆ្នាំ2019 ចាប់ពីឆ្នាំ2019បន្ទាប់ពីដឹងថាមនុស្សជិត300នាក់បានឆ្លងមេរោគអេដស៍នៅក្នុងឃុំរកាចៅក្រមនៃសាលាដំបងខេត្តបាត់ដំបងកាលពីដើមខែធ្នូឆ្នាំ2015សម្រេចផ្តន្ទាទោសលោកគ្រូពេទ្យយ៉ាមជ្រិនដាក់ពន្ធនាគារចំនួន23ឆ្នាំពាក់ព័ន្ធនឹងការចម្លងមេរោគអេដស៍ដល់ពលរដ្ឋនៅក្នុងឃុំរកាខ្ញុំបាទហុំចម្រើនអាស៊ីសេរីពីខេត្តបាត់ដំបង លោកនាយកទីមេត្រីប្រធានាធិបតីមីយ៉ាន់ម៉ាលោកថិនចនឹងដឹកនាំគណៈប្រតិភូមកបំពេញទស្សនកិច្ចផ្លូវរដ្ឋជាលើកទី1នៅកម្ពុជាចាប់ពីថ្ងៃទី3ដល់ថ្ងៃទី6កុម្ភៈតាមការអញ្ជើញរបស់ព្រះមហាក្សត្រព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនៅថ្ងៃទី30មករាបានដឹងថាលោកប្រធានាធិបតីមីយ៉ាន់ម៉ាឬភូមានឹងចូលក្រាបបង្គំគាល
ជារដ្ឋមន្ត្រីហ៊ុនសែនទៀតប៉ុន្តែមិនបានបញ្ជាអំពីរបៀបវារៈនៃជំនុំនេះទេមុនពេលបញ្ចប់ទស្សនកិច្ចលោកធិនចរប្រធានាធិបតីភូមាមាននៅទស្សនាប្រាសាទអង្គរវត្តនៅក្នុងខេត្តសៀមរាបលោកនេះជាទីមេត្រីដែលឡាយរដ្ឋសភាក្រុងបាល់កិច្ចប្រជុំឬប្រឹក្សាទី31មករាដើម្បីធ្វើវិសោធនកម្មលុបចោលប្រធានក្រុមភៀតតិចនៅរដ្ឋសភាសេចក្តីជូនដំណឹងរបស់អគ្គលេខាធិការដ្ឋានរដ្ឋសភាបានអ្នកដឹងថាកិច្ចជួប កិច្ចប្រជុំនេះនឹងមានការចូលរួមពីប្រធានរដ្ឋសភាលោកហេងសំរិនដើម្បីពិភាក្សានឹងអនុម័តសេចក្តីព្រៀងស្នើវិសោធនកម្មចម្ពោះទី12ប្រកាស41ថ្មីនៃបទបញ្ជាផ្ទៃក្នុងនៃរដ្ឋសភាដែលអាចឈានដល់ការលុបចោលតួនាទីប្រធានក្រុមតំណាងរាស្ត្រនៃគណៈបកនយោបាយក្រៅរដ្ឋាភិបាលឬហៅថាប្រធានក្រុមអតិភិបាលទីនៃរដ្ឋសភាមានឋានៈស្មើនឹងរដ្ឋមន្ត្រីដែលបច្ចុប្បន្នជាមុខតំណែងរបស់លោកកឹមសុខាប្រធានស្តីទីគណៈបកសង្គ្រ
លោកនាងកញ្ញាប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយនៃវិទ្យុអាស៊ីសេរីរយៈពេលមួយម៉ោងសម្រាប់ប្រទេសត្រីនេះចាប់ត្រឹមតែប៉ុណ្ណេះវិទ្យុអាស៊ីសេរីផ្សាយតាមរយៈរលកធាតុអាកាសខ្លីឬ លោកនាងអាចស្ដាប់វិទ្យុអាស៊ីសេរីតាមរយៈរលកធាតុអាកាសខ្លី12,140 kHz ស្មើនឹងកម្ពស់ 25 ម៉ែត្រពេលយប់ចាប់ពីម៉ោង 7កន្លះដល់ម៉ោង 8កន្លះតាមរយៈរលកធាតុអាកាសខ្លី 11,540 kHz ស្មើនឹងកម្ពស់ 25 ម៉ែត្រលោកនាងក៏អាចស្ដាប់ការផ្សាយផ្ទាល់របស់វិទ្យុអាស៊ីសេរីតាមប្រព័ន្ធអ៊ីនធឺណិតដោយចូលទៅកាន់គេហទំព័រ វិទ្យុស្ទឹងខៀវFM 97.70 នៅខេត្តបាត់ដំបងនិងFM 87.35 នៅខេត្តបន្ទាយមានជ័យដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7ដល់ម៉ោង 8នឹងពេលយប់ចាប់ពីម៉ោង 9ដល់ម៉ោង 10វិទ្យុកំពង់ចាមFM 97.70 មេហឺតនៅខេត្តកំពង់ចាមដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7ដល់ម៉ោង 8នឹងពេលយប់ចាប់ពីម៉ោង 9ដល់ម៉ោង 10 វិទ្យុFM 102មេហឺតនៅភ្នំពេញFM 102.25មេហឺតនៅខេត្តកំពង់ធំនិងFM 102មេហឺតនៅខេត្តស្វាយរៀងដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7ដល់ម៉ោង 8នឹងចាប់ផ្សាយពីម៉ោង 10កន្លះដល់ម៉ោង 11កន្លះវិទ្យុសំបុកឃុំFM 105មេហឺតនៅពេលព្រឹកចាប់ពីម៉ោង 6ដល់ម៉ោង 7នឹងពេលយប់ ចាប់ពីម៉ោង 8កន្លះដល់ម៉ោង 9កន្លះវិទ្យុFM 90មេហឺតនៅភ្នំពេញវិទ្យុឃ្លៀងមឺងFM 90.25មេហឺតនៅខេត្តបាត់ដំបងវិទ្យុស្ទឹងសែនFM 88.5មេហឺតនៅខេត្តកំពង់ធំនិងវិទ្យុ
ដល់ខំផ្លាស់ RFA ខ្មែរវីដេអូសូមលោកអ្នកនាងចុច Like និង Subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអោផ្សេងៗទៀតបានគ្រប់ពេលវេលាយើងខ្ញុំសូមជូនពរលោកអ្នកនាងកញ្ញាព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លានឃ្លាតឡើយខ្ញុំបាទលេងម៉ាលីលោករីវីញូព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុទូរទស្សន៍អេស៊ីសេរីសូមអរគុណនិងសូមជម្រាបលា